អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបដ៏សាមញ្ញតែមានរសជាតិឆ្ងាញ់ជាប់ចិត្តចាហើយវិធីចម្អិនវិញក៏កាន់តែងាយស្រួលហើយលឿនរហ័សទៀតជាពិសេសមុខម្ហូបមួយនេះយើងអាចរក្សាទុកសម្រាប់ញ៉ាំបានយូរថ្ងៃទៀតផងណាបងប្អូនប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនឹងខ្ញុំដល់ចប់នឹងបានឃើញនៅវិធីចម្អិនងាយៗហើយលឿនរហ័សទៀតផងណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណា Please to like to share and subscribe my channel ចាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំមានសៀងចំនួន1ចានចង្កឹះបងប្អូនចាគឺជាសៀងផ្អែមចាហើយក៏មាននៅសាច់ជ្រូកចំនួន3ខាំចាមាននៅខ្ទិះដើមចំនួន1ចានចង្កឹះចាបន្ថែមជាមួយនឹងខ្ទិះចុងចំនួន1ចានចង្កឹះដូចគ្នាណាបងប្អូនចាបន្តមកទៀតគឺនាងខ្ញុំមាននៅស្ករសមាននៅខ្ទឹមសខ្ទឹមក្រហមនិងម្ទេសហឹរណាចាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះគឺមានតែបន្តិចទេបងប្អូនប៉ុន្តែនៅពេលដែលយើងចម្អិនឆ្អិនហើយសម្រាប់រសជាតិវិញគឺឆ្ងាញ់ខ្លាំងណាស់ចាសម្រាប់បន្លែវិញគឺនាងខ្ញុំមានដូចជាភ្លៅកង្កែបបងប្អូនចាគឺមាននៅផ្កាត្រកៀបប៉ោងដែលជាទូទៅភាគច្រើនគឺយើងស្គាល់ហៅថាផ្កាកំប្លោកចាគឺមាននៅត្រសក់បន្ទាប់មកគឺមានជាមួយនឹងសណ្តែកគួរបងប្អូនចាបន្ទាប់មកគឺមានជាមួយនឹងត្រួយរាំងដែលមានរសជាតិចត់ជូរតិចណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំមានជាមួយនឹងស្ពៃក្តោបដែរចាបន្លែចុងក្រោយរបស់នាងខ្ញុំថ្ងៃនេះគឺផ្កាស្នោចាសម្រាប់មុខម្ហូបសៀងខ្ទិះនេះគឺយើងអាចញ៉ាំតែមុខម្ហូបនេះមិនបាច់បន្លែក៏បានដែរចាគឺយើងអាចញ៉ាំជាមួយបាយក៏បានឬក៏អាចញ៉ាំជាមួយនឹងបបរក៏បានដែរណាចាឬក៏យើងអាចញ៉ាំជាមួយនឹងបន្លែអ្វីក៏បានដែរឲ្យតែយើងចូលចិត្តណាបងប្អូនសម្រាប់សាច់ជ្រូកបងប្អូនគឺយើងត្រូវការចិញ្ច្រាំឲ្យល្អិតណាចាហើយសម្រាប់បងប្អូនដែលមិនពិសាសាច់ជ្រូកយើងក៏អាចចម្អិនជាមួយនឹងសាច់មាន់បានដូចគ្នាចំពោះសាច់ជ្រូកឬក៏សាច់មាន់ដែលយើងត្រូវបានយកមកចម្អិនណាបើយើងចិញ្ច្រាំគឺមានរសជាតិឆ្ងាញ់ជាងយើងយកទៅកិនណាបងប្អូនសម្រាប់មុខម្ហូបមួយនេះណាចាឥឡូវនេះសាច់របស់នាងខ្ញុំគឺចិញ្ច្រាំរួចហើយចាបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមចិញ្ច្រាំខ្ទឹមសជាមួយនឹងខ្ទឹមក្រហមចាសម្រាប់មុខម្ហូបសៀងខ្ទិះនេះបងប្អូនគឺយើងអាចទុកញ៉ាំបានយូរថ្ងៃណាចាយើងអាចខ្លះសេទុកនៅក្នុងទូទឹកកកចាហើយនៅពេលដែលយើងញ៉ាំគ្រាន់តែយើងយកមកកម្ដៅគឺបានញ៉ាំភ្លាមតែម្ដងបន្ទាប់ពីរៀបចំសាច់ជាមួយនឹងខ្ទឹមចិញ្ច្រាំរួចរាល់ហើយឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមចម្អិនហើយដល់នាងខ្ញុំដាក់ខ្ទះឲ្យក្តៅចាហើយចាក់ខ្ទិះដើមចំនួនពាក់កណ្ដាលចានចង្កឹះសិនណាបងប្អូនគឺយើងរំងាស់ខ្ទិះដើមនេះឲ្យឡើងប្រេងបន្តិចសិនណាចាជាទូទៅភាគច្រើនគឺយើងឆាសៀងតែជាមួយសាច់ប៉ុណ្ណោះមែនទេបងប្អូនចានាងខ្ញុំចង់ឲ្យបងប្អូនសាកល្បងចម្អិនសៀងខ្ទិះនេះថាតើមានរសជាតិឈ្ងុយឆ្ងាញ់ប៉ុណ្ណាណាបងប្អូនចា
នាងខ្ញុំមកហ៊ានធានាថាបងប្អូននឹងបានភ្លក់រសជាតិឆ្ងាញ់ប្លែកម្យ៉ាងម្នាក់រវាងឆាសៀងធម្មតានិងឆាសៀងខ្ទិះណាបងប្អូនចាស់នៅពេលដែលខ្ទិះរបស់យើងឡើងប្រេងហើយបងប្អូនគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ទឹមសជាមួយនឹងខ្ទឹមក្រហមដែលយើងបានចិញ្ច្រាំរួចហើយហ្នឹងណាចូលឆាឲ្យឈ្ងុយសិនណាចាបន្ទាប់ពីខ្ទឹមរបស់យើងឡើងឈ្ងុយហើយទើបនាងខ្ញុំបន្ថែមជាមួយនឹងសាច់ចិញ្ច្រាំហ្នឹងចូលឆាឲ្យឆ្អិនបន្តិចសិនណាចាចាទៅបន្ថែមជាមួយនឹងខ្ទិះចុងចំនួន1ចានចង្កឹះចូលណាចាចាស់រួចហើយគឺយើងរំងាស់សាច់របស់យើងនឹងជាមួយនឹងខ្ទិះចុងនេះឲ្យឆ្អិនសិនណាចាចានៅពេលដែលសាច់របស់យើងឆ្អិនហើយទើបយើងបន្ថែមសៀងចូលចាយើងរំងាស់សាច់ជាមួយនឹងសៀងជាមួយនឹងខ្ទិះនឹងជាមួយគ្នាតែម្ដងណាសម្រាប់សៀងខ្ទិះនេះគឺយើងប្រើសៀងផ្អែមបងប្អូនទើបមានរសជាតិឆ្ងាញ់ជាងសៀងប្រៃចាបន្តមកគឺនាងខ្ញុំបន្ថែមជាមួយនឹងស្ករសចំនួន2ស្លាបព្រាបាយចាប្រសិនបើបងប្អូនណាប្រើគ្រឿងផ្សំដូចជាប៊ីចេងបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបានណាតែសម្រាប់នាងខ្ញុំគឺនាងខ្ញុំធ្វើការចម្អិនដោយមិនប្រើប្រាស់ប៊ីចេងទេចាយើងធ្វើការរំងាស់ឲ្យរីងទឹកខ្ទិះនឹងបន្តិចសិនណាបងប្អូនចាហើយឥឡូវនេះគឺសៀងរបស់នាងខ្ញុំចាប់ផ្ដើមស្ងួតទឹកខ្ទិះហើយសម្រាប់ក្លិនវិញណាគឺឈ្ងុយពេញផ្ទះតែម្ដងណាចាយើងធ្វើការរំងាស់បែបនេះទើបធ្វើឲ្យសៀងរបស់យើងនឹងចេញជាតិប្រៃអស់ហើយចាចុងក្រោយគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ទិះដើមដែលយើងបានទុកចំនួនកន្លះចានចង្កឹះណាបងប្អូនយើងទុកខ្ទិះដើមដើម្បីបន្ថែមចុងក្រោយបែបនេះបងប្អូនដើម្បីធ្វើឲ្យសៀងឆាខ្ទិះរបស់យើងនឹងកាន់តែមានក្លិនឈ្ងុយរសជាតិកាន់តែឆ្ងាញ់ទៀតផងចាបន្ទាប់មកគឺយើងធ្វើការឆាបន្តរហូតដល់រីងទឹកខ្ទិះបន្តិចសិនណាបងប្អូនចាឥឡូវនេះឆាសៀងខ្ទិះរបស់នាងខ្ញុំគឺស្ងួតទឹកល្អហើយឆ្អិនហើយបងប្អូនចាសូមអញ្ជើញមកពិសាបាយជាមួយនាងខ្ញុំទាំងអស់គ្នាណាថ្ងៃនេះគឺនាងខ្ញុំមាននៅសៀងខ្ទិះដែលមានក្លិនឈ្ងុយរសជាតិឆ្ងាញ់ពិសេសតែម្ដងណាប្រសិនបើបានញ៉ាំហើយប្រកាសជាចង់ញ៉ាំទៀតជាមិនខានចាហើយកុំភ្លេចបន្ថែមជាមួយនឹងម្ទេសហឹរផងដែរណាចាប្រសិនបើបងប្អូនពិសាហឹរអាចបន្ថែមម្ទេសនៅពេលដែលយើងឆាក៏បានដែរចានេះជាមុខម្ហូបដែលងាយស្រួលចម្អិនលឿនរហ័សហើយអាចទុកបានយូរទៀតផងណាបងប្អូនប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ